ត្រូវតែសិកជនយកបន្តមកកាន់ព័ត៌មានសំខាន់មួយទៀតដែរមិនទាន់ឃ្លាតឆ្ងាយពីខាងខេត្តសៀមរាបទេក៏ប៉ុន្តែយើងផ្ដោតទៅលើចំនួនភ្ញៀវទេសចរដែលទៅលេងនៅខាងសៀមរាបអង្គរវិញដោយសារតែនេះរយៈពេលចុងក្រោយនេះដែលមានព័ត៌មានតាក់ទងទៅនឹងចំនួនភ្ញៀវទេសចរមានការថយចុះសម្រាប់ការទៅលេងតំបន់អង្គរនៅខេត្តសៀមរាបដូច្នេះហើយគណៈកម្មការអន្តរក្រសួងគឺបានប្រកាសដាក់ចេញនៅផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យទេសចរចំនួន4ចំណុចជាដំបូងជាចម្បងដើម្បីរួមគ្នានៅក្នុងការដោះស្រាយនៅបញ្ហាប្រឈមផ្សេងៗជាពិសេសគឺការជំរុញឲ្យមានការស្រោចស្រង់នៅចំនួនភ្ញៀវទេសចរដើម្បីកើនឡើងមកកាន់ខេត្តសៀមរាបឡើងវិញកិច្ចប្រជុំលើកទី3របស់គណៈកម្មការអន្តរក្រសួងកាលពីម្សិលមិញដែលបានប្រកាសដាក់ចេញគម្រោងផែនការមេសម្រាប់អភិវឌ្ឍវិស័យទេសចរខេត្តសៀមរាបនិងផែនការសកម្មភាពការងារអនុវត្តចំពោះមុខរយៈពេលខ្លីឆ្នាំ2019-2020ក្រោមទិសស្លោកប្រែក្លាយបញ្ហាប្រឈមទៅជាឱកាសអាដាមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានបញ្ជាក់ថាផែនការយុទ្ធសាស្ត្រទាំង4ចំណុចដែលបានដាក់ចេញរួមមានពីបដិកម្មផលិតផលទេសចរថ្មីនឹងការពន្យាពេលស្នាក់នៅរបស់ភ្ញៀវទេសចរបង្កើតភាពប្រកួតប្រជែងបង្កើតការតភ្ជាប់និងបង្កើតអត្តសញ្ញាណថ្មីនៃតំបន់សៀមរាបអាដាមបានឲ្យដឹងថាគណៈកម្មការអន្តរក្រសួងបានកំណត់យកតំបន់បឹងទន្លេសាបភ្នំកូលែនទីក្រុងសៀមរាបនិងតំបន់ជុំវិញជាតំបន់ដែលត្រូវអភិវឌ្ឍទៅជាគោលដៅទេសចរដ៏ទាក់ទាញថ្មីក្រៅពីប្រាសាទអង្គរនៅតំបន់បឹងទន្លេសាបនឹងត្រូវសិក្សាបង្កើតសកម្មភាពកំសាន្តបន្ថែមលើបឹងទន្លេសាបដូចជាសេវាស្នាក់នៅជាមួយប្រជាជននៅលើទឹកឬក៏នៅតាមភូមិមាត់ទឹកការជិះរទេះគោក្របីឬដើរកំសាន្តតាមភូមិជាប់បឹងទន្លេសាបជាលក្ខណៈកញ្ចប់ដែលអាចពន្យាពេលការស្នាក់នៅរបស់ទេសចរពង្រឹងគុណភាពសេវាកម្មនៅតាមមូលដ្ឋានអាជីវកម្មទេសចរនៅក្នុងតំបន់នេះកែលម្អផ្លូវទៅកាន់កំពង់ផែបឹងទន្លេសាបដូចជាកំពង់ភ្លុកកំពង់ឃ្លាំងមេជ្រៃនិងបឹងពីរាំងនៅឧសៀនជាតិកូលែនរៀបចំផែនការមេអភិវឌ្ឍរមណីយដ្ឋានឧសៀនភ្នំកូលែនជាទេសចរបែបអេកូទេសចរទេសចរផ្សងព្រេងនិងទេសចរសាសនារួមទាំងបង្កើតព្រឹត្តិការណ៍សាសនាប្រចាំឆ្នាំដូចជាទិវាពិសាខបូជាជាដើមនិងជំរុញទេសចរសាសនាមកកាន់តំបន់សក្ការៈនៅលើភ្នំកូលែនទីក្រុងសៀមរាបរៀបចំបង្កើតវិថីម្ហូបអាហារដើម្បីជំរុញបង្កើនចំនួនទេសចរជាតិនិងអន្តរជាតិតំបន់ប្រាសាទអង្គរសិក្សានិងដាក់ឲ្យដំណើរការគម្រោងទេសនាប្រាសាទអង្គរពេលរាត្រីការបញ្ចាំងភ្លើងនិងការទេសនាក្រៅប្រាសាទនៅពេលរាត្រីតែត្រូវការពីសុវត្ថិភាពប្រាសាទនិងវត្ថុបុរាណរៀបចំខ្សែទស្សនកិច្ចពិសេសអង្គរណៃសម្រាប់ទេសនាប្រាសាទមួយចំនួននៅពេលរាត្រីជំរុញការរៀបចំទេសចរជិះកង់ដោយផ្សារទេសចរប្រភេទនេះកំពុងកើនឡើងយ៉ាងខ្លាំងនិងនាំមកនូវតម្លៃបន្ថែមទៀត